វីដេអូនេះផ្ញើជូនអិចខ្ញុំជាពិសេសបែកពីខ្ញុំទៅយកម្ចាស់កញ្ចុយស៊ីខ្ជូតហ្នឹងមែន ហ្នឹងហើយខ្ញុំទៅយកមកចោលកញ្ចុយហ្នឹង OK តែខ្ញុំប្រាប់យកតប៉ុននេះណា ហេប្រាប់យកទៅប៉ុនហ្មងពួកខ្ញុំមិនមែនអាចារ្យទេអេបើថាអេមិនបាច់យើងច្រើនទេបើថាមានអីចង់ប្រូក៏ប្រូបើចុះខ្ញុំក៏ពុតតែរងចាំស្ដាប់ពាក្យយើងប្រូ Profile ដោះវាធំនឹង fake ទេវា edit ទេអញក៏ភ្លើម្លេះអញក៏ភ្លើម៉េច អើយថាគេភ្លឺហើយចុះខ្លួនឯងមិនល្ងងទេដឹងតែសង្សាររបស់ខ្លួនឯងស្រែកដោះធំធំប៉ុណ្ណឹងហើយមិនព្រមធ្វើឲ្យធំទេម៉ាមិនដឹងអាណាភ្លឺជាអាណាទេហ្នឹងហើយគេមិនភ្លឺទេគ្រាន់តែអត់ដឹងខ្យល់ អ្នកពងតែមើលនឹងខ្ញុំសុំសួរមួយមើល OK សួរមកចុះមនុស្សស្រី ស្រឡាញ់មនុស្សស្រីបែបណា អឺសូមអភ័យទោសសូមបញ្ជាក់ពីអត្តសញ្ញាណរបស់មនុស្សស្រីផង សុភាព sexy អឺសុភាពក៏អត់ស្រឡាញ់ហើយ sexy ក៏អត់ស្រឡាញ់ដែរព្រោះថា profile គេអីឥឡូវអត់ចេះស្រឡាញ់ស្រីទេហើយសូមបញ្ជាក់ស្រីណាស់ក៏មើលមិនចូលភ្នែកដែរ អើបើថាស្រីមើលមិនចូលភ្នែកទេហើយចុះខ្ទើយវិញអានេះ អូអានេះរត់តអត់ទៀតហើយហើយខ្ញុំសូមប្រាប់បងប្អូនថាខ្ញុំឆ្ងល់តែកំពុងតែមើលនេះហើយមើលហើយអត់ប្រងចុច like គ្នាសោះហ្មងហ៎ណែ profile គេពីមុនមកវិញហើយយល់ទេ ហ្នឹងហើយ profile គេពីមុនមកវិញហើយអាចចំគួតពីមុនមកវិញហើយ អូយបើថា profile គេពីមុនមកវិញហើយរ៉ាឥឡូវខ្ញុំក៏មកវិញដែររ៉ាឥឡូវក៏បើខាត់ពេលចូលដល់ clip បន្ទាប់មក Let's go រ៉ា លើកនឹងអញនិយាយមែនលួងមិនក៏អញអត់ត្រូវគ្នាវិញដែរបែកមែនតើនេះទៅណាអញនិយាយមែន អេហើយចុះអត់ការគេធ្វើទេបាទជាបើខឹងដល់សង្សារខ្លួនឯងទៀតហើយអត់ការគេធ្វើទេហើយអត់ចេះយកចិត្តអ្នកលួងខ្លះទេឯលបាយយកនេះអីយ៉ាមិនហើយអាស្រីស្រីសាដូចគ្នាទាំងអស់ហ្នឹងអាពេលអាគេថាឲ្យទីទូអាងខឹងគេអា ហ្នឹងហើយហើយដល់ពេលគេទៅលួងម៉ែអើយអាបាក់លួងខឹងចិត្តម្ដងម្ដងចោះទៅដុតទេចោលទេអា អូហូមែនកអីប្រូពិតជាត្រឹមត្រូវមែនឬប្រូប្រូប្រូអឺຕົកមាត់ញ៉ាំបាយប្រូបាក់ថ្មីលើហើយប្រូ អូយពួកខ្ញុំមិនខ្លាចទេរ៉ាត្រឹមតែសម្បត្តិបាក់ថ្មីប៉ុណ្ណឹងអត់ខ្លាចទេរ៉ា ល្អណាស់ស្រីឆ្នះឆ្នះទៅតប៉ះជាមួយខ្ញុំបែបនេះខ្ញុំចូលចិត្តណាស់ខ្ញុំចង់និយាយថាខ្ញុំគ្រាន់តែឃើញមាត់នាងគួរឲ្យចង់បឺជញ្ជក់ខ្លាំងមែនទែន អត់ជួយជួយជួយឲ្យក្បាលជួយព្រីផងឲ្យតតត OK តោះឥឡូវយើងមកមើលគេរាំម្ដង Okay. អូនេះគ្រាន់តែឃើញគឺថាម្នាក់នេះគឺចំណេញបុក អីចាផ្លាច់មីឡាអើយគីបាច់នេះអូមិនណៃឃើញទេប្រហែលជានៅក្នុងរឿងអាមីហិចកាំងហើមើលទៅអា ខ្ញុំអត់មានអីនិយាយទេណាឥឡូវវីដេអូបន្ទាប់ អូហើយចុយម៉ាយហើយមិនក៏ច្បាស់ល្អម្លេះលោកព្រះ